OK，大家好啊！今天呢，咱们来学一下语法点啊，怎么为搞语法点？OK，正好把这用了嘛，看那个 verb，那可能为名了，OK，verb 了，这是什么呀？动动 verb 了，คือ verb บางการทางสกรรมเพียบนั่นคือบานการลาไงอตอเอ๊ะខ្ញុំបានទៅផ្សារការពិព្រឹកមិញអញ្ចឹងអញ្ចឹងសំដៅទៅលើសកម្មភាពនឹងបានកើតឡើងអញ្ចឹងនៅក្នុងភាសាចិនយើងចាំថាយើងមាន verb là គេទំនងវាអេតុងចោអ៊ីជីងវ៉ានឆឹងអតុងចោអ៊ីជីងវ៉ានឆឹងសកម្មភាពគឺបានចប់សពគ្រប់ហើយអញ្ចឹងយើងប្រើ verb là អេឧទាហរណ៍ថាឈឺល่ะអេថាឈឺល่ะមានថានាងឬមួយក៏គាត់សំដៅលើមនុស្សស្រីបានទៅហើយបានទៅហើយ诶，我买了一本书，我买了一本书啊。ខ្ញុំបានទិញសៀវភៅមួយក្បាល诶，一本书，សៀវភៅមួយក្បាល买了បានទិញ我买了一本书。诶，អញ្ចឹងកាលណាយើងអាខានក្រោយនេះវាលេខរនាប់ហើយសៀវភៅអញ្ចឹងគឺយើងត្រូវដាក់លើនៅខាងមុខណាអូខេដាក់ខាងគឺត្រូវដាក់លើនៅនេះបានសកម្មភាពនឹងបច្ចៈថាបានកាត់ឡើងអេ wo mai le yi ben shu wo mai le yi ben shu ហើយតើមកទៀតថាមៃម៉ៃឈូថាមៃម៉ៃឈូអញ្ចឹងនៅក្នុងប្រយោគបដិសេធនៅអតីតកាលមានថាមិនបានអញ្ចឹងគឺយើងប្រើមៃអមៃអញ្ចឹងនៅក្នុងកាលណាយើងប្រើមៃគឺយើងអត់មានដាក់លើសទៀតទេណាអេប្រយោគស្របមានលះដល់ពេលកាលណាយើងដាក់មៃអត់មានលះទៀតទេអេថាមៃម៉ៃស៊ូថាមៃម៉ៃស៊ូនាងឬមួយក៏គាត់សំដៅលើមនុស្សស្រីហ្នឹងមិនបានទិញសុភ័យនោះទេអូខេអញ្ចឹងក្រៅពីលះប្រយោគស្រប verb លះប្រយោគស្រប verb លះបដិសេធយើងប្រើមៃហើយអ្វីដែលយើងច្រើនតែជួបផងដែរគឺverb là nó cứ dùng ប្រើវាជាមួយ i jing okay i jing ពេលនេះអានថា i jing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  ជំនួសភ្ជាប់គ្នាជាមួយ i jing ដាក់ទៅកាន់តែមានថាក្នុងន័យបញ្ចប់ទៅដែរគាត់ថាយើងដាក់អាហ្នឹងទៅអូគេស្ដាប់ឬមួយក៏យើងស្ដាប់ទៅមានថាសកម្មភាពហ្នឹងបានកើតឡើងហើយយើងអញ្ចឹងទម្រង់មកវា i jing verb okay ហើយដូចមុនដែរមកហើយយើងទៅមើលអស់គ្នាជើកសិងឈីជើកសិងឈីថា已经回了两次家ជើកសិងឈីថា已经回了两次家ជើកសិងឈីសប្តាហ៍នេះថានាង已经回了បានត្រឡប់មកផ្ទះអូខេបានត្រឡប់មកផ្ទះ回了家两次两次ពីរដងចឹងសប្តាហ៍នេះនាងបានត្រឡប់មកផ្ទះចំនួន2ដងបានត្រឡប់មកផ្ទះ2ដងអញ្ចឹង i jing he i jing hui i jing verb là អញ្ចឹងសកម្មភាពនឹងបានកើតឡើងរួចរាល់ហើយអូខេ i jing hui là liang ci jia អានគឺយើងប្រើវាជាមួយ jing អេឧទាហរណ៍យើងបានញ៉ាំបាយរួចហើយយើងប្រើពាក្យ wo i jing chi fan là អូខេ wo i jing chi fan là ឬមួយក៏ wo yi jing chi le fan wo yi jing chi le fan អូខេអញ្ចឹង yi jing ប្រើជាមួយ la
អីគេថាឈឺលះហ្វាន់ថាឈឺលះហ្វាន់ថាឈឺលះហ្វាន់គាត់ឬមកនាងបានញ៉ាំបាយរួចហើយនាងបានញ៉ាំបាយរួចហើយអញ្ចឹងអាកន្លែងនេះយើងដាក់លះនៅខាងក្រោយហ្វាន់ក៏បានដែរណាថាឈឺលះហ្វាន់ឬមកក៏ថាឈឺហ្វាន់លះសកម្មភាពបានកើតឡើងដូចគ្នាគាត់ថាយើងប្រើយើងប្រយ័ត្នតិចកាលណានេះអាកានេះមានលេខមានរនាប់ឡះគឺត្រូវតែនៅខាងខាងឆ្វេងអូខេគឺត្រូវតែនៅខាងមុខអូខេកាលណាវាអត់មានដាក់លេខរនាប់ទេឡះនៅនឹងនៅខាងឆ្វេងក៏បានហើយនៅខាងស្ដាំក៏បានដែរកន្លែងហ្នឹងអេថាឈឺលហ្វាន់ឬមកថាឈឺហ្វាន់ឡះមួយទៀតថាអ៊ីជីងឈឺលហ្វាន់ថាអ៊ីជីងឈឺលហ្វាន់ចានេះគឺថាអ៊ីជីងចាពីនេះនៃដូចគ្នាណាគាត់ថាយើងពេលខ្លះទៅគឺគេខ្លះគេគាត់និយមប្រើជួយចិត្តថាអ៊ីជីងមកជាមួយទៅតែនៃដូចគ្នាថាអ៊ីជីងឈឺលហ្វាន់ថាឈឺលហ្វាន់ជួយនៃតែមួយទេហោសៀសៀថាជាអេតសាមនសៀសៀជា